ណាដោយភិក្ខុខ្លះភិក្ខុខ្លះនោះដែលអបសកចង់សឹកនោះភិក្ខុមួយអង្គខោមួយអង្គនឹងលោកឆាន់បាយក្នុងវត្តស្អាប់តើអត់មានទឹកឆាន់ញាតិញោមនៅក្បែរវត្តហ្នឹងមានផ្ទះកមុំចាស់មួយទៅហ្នឹងឈររេរររះលោកបងមានការអីលោកបងអត់ទឹកឆាន់ហ៎មុនមកកណាប្រកេនទឹកដល់ប្រកេនទឹកហើយនាងថាំងស្អែកបើឆាន់ហើយអត់មានទឹកមុនមកឆាន់ដល់ទៀតមកអីលោកនេះចំជាខ្ជិលមែនទេមកលើគេថាប៉ុណ្ណឹងឆាន់ហើយឈប់ដងទឹកដាក់ពីងឆាន់ហើយទៅឆាន់ទឹកផ្ទះគេមុនដំបូងគេប្រកេនឲ្យឆាន់ក្រៅយូរយូរគេមុននៅទៅក្នុងមុនគង់ខេខាងមុខចឹងទៅយូរយូរគេបង្ហាញក្នុងផ្ទះក្នុងអីគេទៅណាគេថាម៉េចលោកបងមើលក្នុងផ្ទះមានអីទាំងអស់ទ្រព្យសម្បត្តិអីអីមានប៉ុន្តែខ្វះតែម្យ៉ាងខ្វះអីខ្វះអ្នកជួយថែរក្សាលោកនឹងបានពាក្យគេប៉ុណ្ណឹងមកដេកគិតមានន័យថាម៉េចចេះនាងថាមានអីអីអស់ហើយមិនខ្វះតែមួយមុខខ្វះអ្នកជួយថែអូគេត្រូវការអញតាយល់នឹងយល់ពាក្យគេនោះណាដេកសញ្ជប់សញ្ជឹងសឹកសឹកប៉ុន្តែបើថាសឹកខ្មាស់គេហ៎ចឹងទៅវិខខទាំងឡាយសួរទៅស៊ីមិនបានដេកមលក់ស៊ីមិនកើតស្គមនៅមើលអង្គណាស្គមស្គមហើយចឹងទៅនាំទៅជួបព្រះអង្គហ្នឹងបានព្រះអង្គថាវាទៅចៅឯងវិខខឯងហ្នឹងមិនដឹងរឿងពិតទេគាត់តែចង់សឹកអីទៀតទេបានលើករឿងដែលធនុកហបណ្ឌិតនោះតែបានប្រពន្ធមកដល់ច្បាំងជាមួយចៅទីបំផុតទៅហុចដាវឲ្យដងឲ្យចៅនោះរឿងហ្នឹងនាងហ្នឹងឯងនាងកមុំហ្នឹងឯងពីមុនជាប្រពន្ធដែលក្បត់លោកលោកហ្នឹងជាតនុកហបណ្ឌិតណាឡើយមកកើតយើងដល់ដឹងរឿងទៅអូនាងនេះធ្លាប់ក្បត់លែងស្រឡាញ់បដ ாய் មួយទៀតស្តៀងគ្នាមិនប្រពន្ធឲ្យមកបួសដល់មកបួសថ្ងៃហ្នឹងដូចបិណ្ឌមិនសូវបានទៅផ្ទះប្រពន្ធប្រពន្ធដាក់បាយឆ្ងាញ់ឆ្ងាញ់បានប្រពន្ធថាបើលោកបងឯងបិណ្ឌណាមិនបានទេមកផ្ទះយើងមកតមកយូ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 ប្រពន្ធគេថាលោកបងឯងសឹកវិញទៅសឹកវិញទៅអេអត់ទេអត់ស្អីទេគេវិញសឹកវិញទៅសឹកហើយអរេអរេអរេដល់យូយូយូគេឲ្យសឹកអត់សឹកបែរគេថាណែតើឲ្យសឹកមិនសឹកខ្ញុំសុំសឹកយកប្តីមួយទៀតហ្នឹងហើយស្រាប់តែលោកភ្ញាក់អូកុំកុំកុំចាំបងសឹកបិណ្ឌសន្យាជាមួយប្រពន្ធហ្នឹងមិនសន្យាណាសន្យាថាសឹកបិណ្ឌសន្យាអញ្ចឹងកុសលឬអកុសលហ្នឹងហើយប៉ុនមកដេកសញ្ជប់អញ្ចឹងទៀតហ៎ពិបាកចិត្តទៀតហ៎បាក់ចិត្តគេនាំទៅរកព្រះអង្គទៅព្រះអង្គនិយាយពីហេតុផលលើករឿងនិទានអីចឹងមកក៏ឈប់សឹកទៅអញ្ចឹងសច្ចៈបែបហ្នឹងមិនបាច់អាសាក៏បានដែរយល់ទេយល់ទេចារឿងយ៉ាងថ្ងៃមុនអាទុកផ្ទះហ្នឹងអាទុកផ្ទះម្ដងហ៎ហ៎ឈឺទេ
មែនឈឺចិត្តទេអញ្ចឹងអ្វីដែលព្រះសម្មាសម្ពុទ្ធបងប្អូនសម្ដែងសរុបចូលមកសច្ចតមខន្តីចាកៈតែនិយាយសច្ចតទេអញ្ចឹងអត់មានរឿងសច្ចៈផ្លូវខុសទេយល់ទេហ្នឹងគឺសំដៅទៅដល់សម្មាវាវាចាប៉ុន្តែយើងចោទថាចុះអសន្យានោះសច្ចៈទេថាថាបានថាបានហ្នឹងក៏ប៉ុន្តែមិនមែនជាសច្ចៈដែលគួរសន្សំគួរចម្រើនទេមិនជាសច្ចៈទូទៅក្នុងពាក្យថាសច្ចតមខន្តីនោះទេមិនមែនជាសច្ចៈបាដើម្បីឡើយញាតិញោមឥឡូវយើងបានចេះដឹងអីអំពីសច្ចៈហ្នឹងបើព្រះសម្មាសម្ពុទ្ធការដែលព្រះអង្គសន្សំការពិតត្រង់អូមួយទៀតថាតើសច្ចៈបារមីអរិយសច្ចៈជាបារមីឬអត់អញ្ចឹងឲ្យមើលទៀតណាហ្នឹងហើយអរិយសច្ចៈគឺជាអារម្មណ៍ភាគច្រើនជាអារម្មណ៍នៃមគ្គចិត្តមួយទៀតដើរតួជាអ្នកកំចាត់បងកិលេសណាដូចជាទុក្ខសច្ចៈมันជាអារម្មណ៍នៃមគ្គចិត្តណាដើម្បីលះទុក្ខសច្ចៈក៏ជាអារម្មណ៍នៃមគ្គចិត្តនិព្វានក៏ជាអារម្មណ៍នៃមគ្គចិត្តណាធ្វើបិទតរាល់ថ្ងៃនេះវាសច្ចៈហ្នឹងវាទៅទូទៅទូទៅអញ្ចឹងប៉ុន្តែណាទៅមានអរិយមគ្គឃើញអាហ្នឹងយល់ទេអាហ្នឹងវាជាផលចុងក្រោយនៃការសន្សំបារមីយល់អរិយសច្ចៈប៉ុន្តែទូទៅវាមាននិព្វានក៏មានគ្រប់កន្លែងថាអញ្ចឹងចុះគ្មាននៅទីណាទេអរិយមគ្គក៏គ្មាននៅទីណាដែរនៅពេលណាដែលបារមីពេញទៅបើនឹងប្រកាសឡើងឃើញទេទៅអរិយសច្ចៈប្រកាសឡើងអញ្ចឹងក្នុងខណៈពេលសន្សំបារមីមានន័យថាមិនតាន់ឃើញសច្ចៈទេមិននិយាយរឿងឃើញប៉ុន្តែឲ្យសង្គ្រោះយកសច្ចៈនឹងដែរអត់សង្គ្រោះមិនបានយើងសង្គ្រោះបើពីនិយាយពីចេតនាសង្គ្រោះបានយល់ទេបើនិយាយពីចេតនាដូចជាចេតនាសិលក៏សង្គ្រោះបានចេតនាទានក៏សង្គ្រោះបានប៉ុន្តែថាតើអ្នកសន្សំនឹងដឹងទេអ្នកសន្សំអត់ដឹងទេអត់ដឹងតែចេតនាទានជាទុក្ខសច្ចៈចេតនាសិលជាទុក្ខសច្ចៈអត់ដឹងទេអត់ដឹងប៉ុន្តែមានសច្ចៈមានគ្រប់ពេលវេលាសច្ចៈនឹងមានគ្រប់ពេលវេលានៅក្នុងទានក្នុងសិលក្នុងភាវនាអីទាំងអស់សុទ្ធតែជាសច្ចៈជាអរិយសច្ចៈចាក៏ប៉ុន្តែសច្ចៈបារមីផ្សេងណាសច្ចៈបារមីគឺការផ្គងការពិតផ្គងវិជ្ជាពិតផ្គងសកម្មភាពពិតនឹងចឹងខុសអំពីសច្ចៈខុសពីបារមីទាំង10ទៀតបើនិយាយពីសារបារមីទាំង10បើយើងសង្គ្រោះសិតទៅនៅក្នុងអរិយសច្ចៈទាំងអស់នឹងបើយើងសង្គ្រោះប៉ុន្តែក្រោយពេលដែលត្រាស់ដឹងហើយទៅបញ្ញត្តិបានយល់ទេនឹងចឹងពេលវេលាដល់ប៉ុណ្ណឹងហើយអ្វីដែលគួរចេះដឹងញាតិញោមពុទ្ធបរិស័ទទាំងឡាយដែលយើងនិយាយអំពីការសន្សំរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គលះទ្រព្យសម្បត្តិខាងក្រៅទាំងអស់ដើម្បីរក្សាភាពសច្ចៈឃើញទេលះបង់នៅអវយវៈដើម្បីរក្សាភាពសច្ចៈលះបង់ជីវិតដើម្បីភាពសច្ចៈចុះយើងជឿការក្រណានិយាយកុហកគ្នាលេងអត់មានលះបង់អីសោះមើលភាសាបាយហើយនៅហើយប៉ិនកណ្ដិព្រះចូលដែរកណ្ដិលេងសោះហ្នឹងក៏ដាច់សច្ចៈដែរក៏ដាច់សិលដែរអីក៏អន់មែនណោះហ្នឹងហើយអត់ឃើញខ្ទួយមកឃើញខ្ទួយមកព្រឺសបល់ក្អែបមកពោះមកតែដល់ពេលគេសិលណា
យាយភ័យដែរអត់ទេកុហកបាត់កាន់តែចង់លុយតែអញកាន់សិលយូរហើយហ៎មែនទេហ្នឹងហើយកាន់តែសួរថាញោមចេះចូលដែរហើយកាន់ណាឈប់ចូលហ៎ប្រមុខឈប់ចូលនឹងចូលម្ដងម្ដងហ្នឹងញោមមនុស្សឈប់ចូលដល់តែម៉េចហ្នឹងនៅសោតានៅចូលខ្លះខ្លះផងដល់តែអាណាគៀនោះមិនឈប់ចូលហើយញញោមឈប់ខឹងនៅកាលណាឈប់ខឹងឈប់អីអាហ្នឹងមានន័យថាព្យាករខ្លួនឯងជាព្រះអាណាគៀហើយយល់អត់នៅចូលហើយឥឡូវឆ្លើយត្រង់មើលហ្នឹងហើយនឹងអាលោភៈនឹងអាលោភៈនឹងជាកាមរាគៈអាណាគៈលះហើយដូច្នេះការដែលយើងសិក្សាអំពីប្រវត្តិរបស់ព្រះអង្គសន្សំបារមីដូចព្រះអង្គលើករឿងគោហើយខ្លាមេគោខ្លាគេពាត់បានហ្នឹងហើយដល់គោនឹងនឹកកូនហ៎នឹកកូនថាំងមិនអីទេដែលអ្នកចង់ស៊ីសាច់ខ្ញុំប៉ុន្តែខ្ញុំមានកូនតូចខ្ញុំទៅលាកូនសិនហេទៅលាកូនសិនទៅឲ្យកូនបៅសិនចាំខ្ញុំមកឲ្យវិញទៅមែនហើយមកវិញមែនណៃស៊ីចោះហ្នឹងរបៀបនៃការសន្សំបារមីចាស់តែយើងបើសិនជាចោលចាប់បានគេគំរាមថាត្រូវឲ្យ5000ដុល្លារអត់អីលេងខ្ញុំសិនចាំខ្ញុំយកទៅយកលុយមកឲ្យបានមកដល់ផ្ទះមើលបើទៅហៅប៉ូលីសទៀតមិនបានមានច្បាប់ច្រើនម៉េះមិនបានមានត្រាច្រើនម៉េះមិនបានមានសញ្ញាប្រដាប់មេដៃគឺមកពីមនុស្សអត់សច្ចៈពីសម័យដើមមនុស្សអត់មានប្រដាប់មេដៃមនុស្សអត់មានហត្ថលេខាមនុស្សអត់មានកុងត្រាអីទាំងអស់សម័យពីដើមហេតុអីបានចាំបាច់មានខ្ចៅដៃមកមនុស្សវាកលិចកលុចពេកយល់ទេគុកនឹងសោគឺចោបង្កើតបើសិនអត់មានចោអត់មានមនុស្សអក្រក់មានគុកទេបើអត់សិនមានអត់មានអ្នកឈឺមានឆ្នាំទេអត់ទេយើងថាអូច្បាប់ឥឡូវតឹងច្បាប់ឥឡូវល្អមែនទេអាច្បាប់កាន់ល្អមានតែថាមនុស្សកាន់តែខូចបានគេត្រូវមានច្បាប់ច្រើនម៉េចនោះអត់ទៅវត្តមួយមួយយើងដាក់កតិកាគំត្រូវធ្វើនេះគំត្រូវធ្វើនោះមិនបានមានច្រើនម៉េះថាមនុស្សវាខូចច្រើនការប្រពុតត្រាស់ដបងមានតើមានវិន័យណាប្រពុតត្រាស់ដបងអត់តើមានវិន័យទេដល់តែលោកខូចដាក់វិន័យមួយខូចដាក់វិន័យមួយឃើញទេយល់ប៉ូលីសតាមពិតរៀនតែពីចោលឯងច្បាប់ក៏កើតតែពីចោលដែរច្បាប់កើតតែពីមនុស្សអាក្រក់ទេនឹងបើសិនអត់មានមនុស្សអក្រក់មិនបាច់ត្រូវការច្បាប់ទេយ៉ាងណាមិញបដិទ្ធមេដៃហត្ថលេខាទាំងអស់មកពីមនុស្សអត់រក្សាពាក្យសច្ចចាសំមុខហើយអង្គគឺបដិទ្ធមេដៃឥឡូវមិនបដិទ្ធតែមួយទេទូតអាមេរិកឯងបដិទ្ធតែ5ហ៎តែកន្លែងដាក់ passport អីហ៎ដាក់ខ្ចៅទាំងអស់ហលីងឥឡូវចូលខ្លាចលោបដិទ្ធទៅដាច់មេដៃមួយបាត់ទៅបាត់ឲ្យធ្វើផោះតាំងទៀតមែនទេ
ហ្នឹងហើយយល់ហើយទៅបើទូតអាមេរិកអីវាស្អប់មនុស្សនិយាយអក្រក់អញ្ចឹងបើគេត្រូវសម្ភាសគេសួរចុកសួរឡើងសួរតប៉ុនក៏ហក់ហ្នឹងហើយអញ្ចឹងមកថាញាតិញោមពួកអាមេរិកកាំងអីវាធ្វើការវាមិនកាន់ពុទ្ធសាសនាតែប៉ុនពួកវាត្រង់វាជួយចិត្តមនុស្សត្រង់ឥឡូវនឹងជួងកាវាស្អប់លោកសង្ឃខ្លះមិនស្អប់លោកសង្ឃខ្លះសឹងតែស្អប់លោកសង្ឃទាំងអស់ហ่าលើអ្នកដែលកុហកវាគឺលោកហ្នឹងឯងហងៃនិយាយតិចចុះអ្នកអាមេរិកលឺតនីលោកទៅបើតនី3ខែឲ្យ3ខែទៅកុំឲ្យ3ខែទៅ3កូននោះដាក់ទៅសិតទៅ3ខែ3ខែទៅដល់ទីជនៅហ្នឹងឯងហើយភាកច្រើនណាអ្នកទៅអាមេរិកកាំងអ្នកកុហកភាកច្រើនគឺលោកសំប៉ះអីប៉ះនិយាយតិចណាមិនបានភាកច្រើនលោកសំលោកសំទៅដល់មានញាតិញោមគាំទ្រមានញាតិញោមជ្រះថ្លាមានឧបត្ថម្ភលុយរត់ច្បាប់ចុះឡើងចុះឡើងចុះឡើងគៀចនៅហ្នឹងឯងដល់បសក់ទៅវាមានណាគាំទ្រអស់អាណត្តិទៅមកវិញភាកច្រើនភាកច្រើនលោកសំក៏ហក់ហើយបើលោកសំក៏ហក់ឲ្យទៅទេសនាញោមនិយាយពាក្យសច្ចៈញោមខ្មោចខ្លួនឯងនិយាយកោអញ្ចឹងបានអាត្មាទៅក្រៅហ្នឹងអាត្មាព្យាយាមទៅមកវិញទៅមកវិញអញ្ចឹងឲ្យ3ខែទៅតែ1ខែអញ្ចឹងណាកុំឲ្យវាមើលងាយលោកពេកហ្នឹងហើយអញ្ចឹងបានពីគុណធម្មបាលទៅសំភះនៅទូតអាមេរិកកាំងហើយគាត់ហ្នឹងពីមុនលោកសិតដាក់ទៅ3ខែ3ខែទៅ3កូនទាំងអស់ដល់ទៅសំភះវាសួរថាម៉េចគេដឹងទាំងអស់ឯកសារនៅក្នុងកុំព្យូទ័រទាំងអស់ទីបំផុតគេឈប់សំភះគេសួរថាជាលោកគាត់នឹងទៅមុនមកវិញនៅអាទៅ3ខែលើកមុននឹងមកវិញនៅគេមិនសួរថាដឹកគុណទៅធ្វើអីដឹកគុណទៅនឹងមានបំណងអីគេអត់សួរចឹងប៉ុណ្ណាគេសួរលោកទៅមុនមកវិញនៅវាសំមុខហើយឥឡូវនឹងទូតអាមេរិកកាំងឃើញមុខលោកស្អប់មកឃើញមុខលោកមុខកុហកមកយ៉ាប់ដល់អាត្មាទៀតឃើញទេអញ្ចឹងអានិសង្ឃនៃការនិយាយពាក្យពិតយ៉ាងម៉េចទោសនៃការនិយាយកុហកមិនមែនទោសតែសម្រាប់ខ្លួនឯងទេណាទោសទាំងរៃគេមកប្រទេសអ្នកទៅមុនកុហកគេយ៉ាប់លោកមកប្រទេសឲ្យទៅទូតអាមេរិកឃើញមុខលោកមុខកុហកទៀតហើយថាទៅផ្សព្វផ្សាយសាសនាផ្សព្វផ្សាយតបល់យូរអីទៅកុហកបាត់អីហ្នឹងហើយវាជឿថាទៅផ្សាយឲ្យប្រជាជនវាល្អមិនយើងថាទៅផ្សព្វផ្សាយពុទ្ធសាសនានៅស្រុកវាវាខ្លាចអាក្រក់ដល់ស្រុកវាទៀតណាពួកយើងក៏ហក់វាតាំងពីនេះទៅអូលោកមុនសឹកខឹងឯងហ្អើយប៉ុន្តែស្ដាប់មើលទៅបើថាចង់ទៅនៅដាក់ច្បាប់នៅតែមកទៅយ៉ាប់មិនយ៉ាប់ទៅអូវាត្រង់អញ្ចឹងមកហើយយើងដាក់ក្នុងច្បាប់ទៅទៅផ្សព្វផ្សាយសាសនា3ខែទៅផ្សព្វផ្សាយពុទ្ធសាសនា2ខែទៅគៀចនៅនឹងផ្សាយអីផ្សាយឲ្យពលិសក៏ហក់ពេញស្រុកវាទៀតសំទោសមានលោកស្ដាប់ហ៎យល់អាត្មាទៅក្រៅហ្នឹងមានញាតិញោមចិត្តចឹងនៅនេះហីគេជួយរត់ច្បាប់បន្តថានៅទេបើថាទៅដាក់ច្បាប់ទៅនៅហ្មងកុំឲ្យវាមើលងាយយល់ទេកុំអីទៅ3ខែមិន3ខែទៅ3កូនយល់ថាម៉េចទេ3កូនហ៎អត់យល់ទេជាទៅសឹកយកប្រពន្ធនៅនឹងឈប់មកហ្នឹង3កូនហើយ
អីហីដល់និយាយអស់បានយល់ចឹងយ៉ាងហើយក៏ត្រូវពាក្យសច្ចៈនឹងឲ្យបានច្រើនដូចនៅណានិយាយកុហកអាត្មាទៅជួបញឹកក្មេងស្រីម្នាក់ទូតអាមេរិកកាំងវាបិទដាក់បញ្ជីខ្មៅមួយឈប់ឲ្យចូលស្រុកវារហូតអញ្ចឹងឲ្យតែមនុស្សនិយាយកុហកវាស្អប់អញ្ចឹងយើងក៏ត្រូវការពិតត្រង់ពីអ្នកដតីដែរមែនទេយើងដែលពកែកុហកមនុស្សដែលពកែកុហកក៏បំផុតក៏មិនចង់ឲ្យនរណាកុហកខ្លួនឯងដែរមែនទេទីបំផុតយើងចង់បានតែមនុស្សពិតត្រង់ណែអ្នកខ្លះកុហកសម្លាប់ខ្លួនឯងណែដូចបងថ្មាមួយគាត់គាត់ទៅយកគោពីញោមញោមភួរណាហើយទៅភ្លៀងឆិចឆិចដល់ភ្លៀងឆិចឆិចទៅហើយជដូនមួយថ្មាមួយបងជដូនមួយហ្នឹងគាត់ជិះកង់មកពីរៀនដល់គាត់រត់ទៅវាល្អិលដួលផងអីគាត់ដានៀលផុកលេងហ្នឹងទៅហើយឃើញបងមកពីលិចមកគាត់យំយំហ៊ូយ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 ហើយបងឯណោះបងថៃថៃអូនមើលថៃចោលប្លន់ផ្ទះខ្ញុំមកហើយចោលប្លន់ផ្ទះខ្ញុំមកគាត់លឺអញ្ចឹងគាត់ចុះពីកង់អត់ជីគាត់បដើកង់រត់ទៅបដើភ័យគាត់ភ័យពេកទៅអត់ព្រមជីអាជីលឿនជាងក៏អត់គិតណាស់វាស្លន់ពេកទៅរត់ទៅផ្ទះជីដូនថ្មាទៅប្រាប់ថាចោលប្លន់ផ្ទះពូហើយហើយជីដូនថ្មានោះកណ្ណាកបិតកបិតកាចែតមួយរត់ទៅប្រាប់គេពេញភូមិទៅពេញតភូមិឯពេលនោះកងថ្មាក៏ពងតែឈើហើយញោមស្រីថ្មានៅផ្ទះដល់ពេលជីដូនទៅដល់ហាមានយ៉ាងម៉េចមិនហើយញោមស្រីថ្មាខ្លាចតែងលោកងគាត់យ៉ាងម៉េចបាននិយាយរត់មកទៅហបអញ្ចឹងណាសួរគ្នាហើយម៉េចអីចិត្តទៀមម៉េចអីហើយម៉េចអីចិត្តទៀមម៉េចហើយសួរគ្នាទៅវិញទៅមកញោមស្រីខ្លាចខ្លាចកងគាត់ម៉េចនោះណាហើយដល់ជីដូនថ្មខ្លាចអាចចោលប្រាំតែមិនអញ្ចឹងចាំមកពេញភូមិបានអង្គុយហោះហោះចិត្តហ្មងហើយកុហកបៀបអញ្ចឹងណាបើចោលប្រាំផ្ទះមានតែគ្មានអាមកទៀតទេមែនមែនអាហ្នឹងគេថាភូតច្រើនចាញ់អាថ្មយល់ហ្នឹងហើយអញ្ចឹងយើងមិនបាច់ដល់ថ្នាក់លះបង់ដៃលះបង់ជើងលះបង់ជីវិតអីទេក្រានថាមិនដាច់មិនបាច់ដល់ថ្នាក់អស់ទ្រព្យសម្បត្តិអីផងក្រានថាជីវិតបច្ចុប្បន្នហ្នឹងកុំដើម្បីក្រានតែនិយាយលេងឲ្យកុហកដែរនោះយល់ទេលោកយាយអ្នករសាសិលទាំងឡាយអ្នកមិនរសាសិលក៏រសាពាក្យសច្ចៈដែរដើម្បីជាមនុស្សល្អសូមអនុមោទនា